អោះមកតាមសំណុំពោបងប្រុសដែលគាត់សុំថាពីរបៀបដាក់ផងឥឡូវខ្ញុំប្រាប់ពីទាំងបោះទាំងដាក់ហើយកងស្ពរទៀតខ្ញុំដោះកងស្ពរជូនថារបៀបដោះកងស្ពរខ្ញុំទាំងដោះហើយនឹងទាំងដាក់អាคลิปវីដេអូនេះបងប្អូនអ្នកអត់ចេះដាក់កងស្ពរមើលคลิปវីដេអូនេះដឹងតែចំណេញលើចំណេញហើយ OK បាទមកមើលមកមើលនេះកងអាកងស្ពរមែនអត់នេះពី25ខ្សែគួត18 OK ប្រាប់ពីរបៀបដោះហើយដាក់ហើយចាប់ដើមនេះប្លេកខ្យល់ប្លេកខ្យល់សិនបោះឲ្យមើលឆៅឆៅដែររៀនឆៅឆៅអត់ចេះបើកាត់តច្រើនអត់ចេះទេអានេះខ្ញុំបរៀនឆៅឆៅដែរអត់កាត់តទេសុខដែរអានេះ sensor ទៀតបាទកាមេរ៉ាមើលអានេះបរៀនអានេះទៀតក៏ខ្ញុំប្រាប់ក្នុងវីដេអូមុនចឹង អាអាវ៉ាល់នេះឲ្យនៅខាងយើងអានេះ sensor អានេះតាខំចែកទេបាយណាមើលមួយកាមេរ៉ាអាទៀតតែខាងនេះខ្ញុំប្រាប់ទៅវ៉ាល់នៅខាងយើងជានិច្ចចាំពេលតែពោះគឺវ៉ាល់នៅខាងយើងជានិច្ច OK អាខាងមុខហ្នឹងគៀបតែមួយបានហើយចាំទុកខាងមុខគៀបតែមួយឲ្យវាបូតចេញមកបានហើយអាហ្នឹងបានហើយហើយគៀបខាងក្រោយនេះនេះកងស្ពរបងប្អូនគេដោះកងស្ពរកងអីក៏ដោះបានដែរសំខាន់គឺកងស្ពរដោះដាក់កងស្ពរបានបានហើយអានេះពេលរបស់វាអាកន្លែងនេះវាមាននៅទូចអាកន្លែងនេះធំហើយអញ្ចឹងអាកន្លែងដែលនៅទូចយើងគៀបថែមតិចតិចទៀតគៀបឲ្យវាប្រហោងនេះឲ្យវាប្រហោងធំយ៉ាដើម្បីដៃវាចាប់មកស្រួលអាដើម្បីនេះយើងជន់បន្តិចបន្តិចបានណាឲ្យតិចនេះយើងគៀបវាបន្តិចតិចតិចឲ្យវាប្រហោងប៉ុនប៉ុនគ្នាអាដើម្បីយើងគៀបយ៉ាងមកវាឃើញប្រហោងហ៎ឃើញធំហ៎ឃើញធំស្មើគ្នាអាពេលនេះយើងចាប់ដៃមកដៃវាចាប់បានហើយ OK តាមចាប់គេជាប់មើលចឹងមក OK បានហើយគេជាប់ចូលមកពេលអាដៃនេះវាចេញបានបានកន្លែងបានបានចាប់អាលំងហ្នឹងហើយយើងជន់ចូលទៅវាចាប់ហើយអានេះខ្ញុំប្រាប់វីដេអូមុននេះខ្ញុំធ្វើឲ្យឃើញពេលអត់អ្នកកន្លែងរបូតអានេះអានេះបកស្ពួរគាត់នេះយើងចុចដៃយើងវាទៅទេវារឹងនេះឃើញអត់បានតែបកទុនទុនទេអញ្ចឹងយើងប្រាក់ដៃយើងប្រាប់អញ្ចឹងនេះដៃនេះទៅវាធ្លាក់មកនេះឲ្យវាធ្លាក់មកខាងក្រោមនេះ ឡៃតិចមកនេះដេញវាតិចតិចមកធ្លាក់ដេញមកតិចមកតិចពេច sensor នេះ sensor អាកន្លែង sensor នេះគៀបតែតិចតិចបានកុំស្គាល់ខ្លាំងពេកខ្លាំងពេកវាបាក់អញ្ចឹងយើងយើងមកម៉ូមកម៉ូមកអាកន្លែងវ៉ាល់ហ្នឹងណា OK កុំស្គាល់ខ្លាំងពេកពេលខ្លះខំចែកទេបាក់វ៉ាល់សងគេអាបញ្ជាក់ណាកន្លែងដែលដាក់នេះលូកដៃឲ្យលេចូលបើលូកអត់ចូលទេដងវាដល់ក្រោយតិចទៅបែកកុំឲ្យវាពេលយើងពោះទៅវាកេតយ៉ាន់គេនេះហើយវាបានប្រហោងប៉ុណ្ណឹងឃើញលូកចូលអត់នេះម្នាក់ដៃបើសិនតែម្នាក់ដៃលូកចូលពេលបងប្អូនគោះជាមកនេះអានេះវាប៉ះយ៉ាន់គេកលិតអញ្ចឹងយើងដាក់វាចម្ងាយវាមកមកឲ្យដៃនេះមកហើយអាកន្លែងរួចញកឹបមកពេលយើងចុចអាលើនេះអានេះអានេះវាឡើងលើខ្លួនឯងហើយវ៉ាល់នេះបញ្ជាក់អានេះ sensor ស៊ីនស៊ីនមកឃើញអត់ឃើញនៅខាងក្រោមនេះនៅក្រោមហ្នឹងអេមហើយមកដាក់អាពេលយើងដាក់យើងយកដៃនឹងចុចបន្តិចមកហើយរុកដៃចូលយកមកអានេះខ្ញុំមានដៃតែមួយអញ្ចឹងខ្ញុំប្រើដៃតែបើមានដៃពីរយកដៃគោះដៃគោះគោះខាងនេះក៏បានដែរតែខ្ញុំអាដៃគោះរបស់ខ្ញុំខ្ញុំកំងវាទៅមកអញ្ចឹងខ្ញុំប្រើដៃនេះប្រើដៃចុចចុចដេញវាដេញវាតិចមកអាដៃយើងទាញយល់អត់អានេះយើងទាញតិចតិចមកហើយអានេះយើងយើងដេញវាដើម្បីឲ្យអារមុខវាធ្លាក់ទៅក្រោមពេលធ្លាក់ក្រោមធូរតិចធូរដើម្បីដៃយើងស្មាត់គ្នាមកអានេះទាញអានេះអានេះអានេះទាញតិចតិចអានេះទៅគាត់ដើម្បីឲ្យវាធូរអាណាបានដើម្បីបានអញ្ចឹងមកយើងជន់បន្តិចមកពេលបន្តិចយើងជន់បន្តិចអញ្ចឹងយើងចាប់នេះជាប់ណាដៃដៃចាប់ដៃយើងជាប់តែពេលជន់បន្តិចវាឡើងវាឡើងឡើងនេះយើងដកដៃមកដើម្បីកុំឲ្យដៃនេះវាប៉ះយ៉ាន់បើសិនយើងដកមកយើងជន់មកដៃនេះវាធ្លាក់មកប៉ះយ៉ាន់គេកលិតណាអាប្រភេទយ៉ាន់លេងតែកលិតទីគេរស់រឿងយ៉ាងដែរអញ្ចឹងយើងប្រយ័ត្នមែនទេពេលចាប់ចឹងមកបានឡើងហើយបានឡើងយើងដកដៃមកអាដកបានហើយគឺបញ្ជាក់ពេលដែលបានចឹងកុំជន់យកវិលពុះខ្វោកដែរបើជន់វិលខ្វោកមកអានេះវាតឹងឯងដាច់អញ្ចឹងយើងជន់បន្តិចបន្តិចទៅនេះជន់បន្តិចបន្តិចចឹងមកយើងមើលមើលវាមានប៉ះយ៉ាន់គេអត់អាបើថាវានៅវិលនៅចម្ងាយពីយ៉ាន់គេយើងជន់តិចតិចទៅតែបើថាជន់ពឹប អានេះវាធ្លាក់មកប៉ះយ៉ាងគេចឹងបកថយក្រោយទៅអាហ្នឹងវាមកពីបញ្ហារបស់គេនេះតែបើអត់មានបញ្ហាទេយើងជន់តិចតិចទៅដើម្បីឲ្យជន់តិចតិចនេះវាល្អត្រង់ដែលយើងជន់តិចតិចទៅពេលយន់មកក្រឹកហើយយើងបលេងអាអានេះអាអារង្វង់កង់នេះវាវាធូរពេលណាវាធូរយើងអាចជន់បានទៀតហើយអាខ្ញុំបរៀនមួយមួយឲ្យច្បាស់ច្បាស់ដែរនេះវាជន់តិចតិចចឹងមកហើយដល់ពេលបានច្រើននេះយើងជន់ទៅពូតទៅហើយលេចអីហើយបានច្រើនវាធូរហើយអាដល់ពេលបានចឹងមកនេះបាល់បាល់អាពេលបាល់អាបាននៅកន្លែងដើមចឹងណាដែកញ៉ុកដូចដូចសាមញ្ញហ្នឹងបរៀនដូចសាមញ្ញហ្នឹងអាដៃកន្នេះដាក់ញ៉ុកកញ្ចប់ទៀតអាដៃចាប់នេះសិនហើយយើងលើកអានេះឲ្យឲ្យដៃនេះវាចូលសិនឲ្យវារឹងសិននេះដល់ពេលវាចូលបានហើយពេលដៃនេះបាត់កើទេបាត់កើទេវាចូលអាខាងក្រោមនេះអញ្ចឹងដៃខាងឆ្វេងដូចខ្ញុំប្រាប់អញ្ចឹងលើកអានេះអស់មកហើយរុញមកឃើញអត់ឃើញស្រួលហើយឃើញអត់ទូលហុយណាអានេះសបកស្ពោវិជាមិនមែនសបកធម្មតាសបកស្ពោពី25 40 18ដាក់យ៉ាន់លេងងាយងាយហើយជន់ណាបានហើយយើងជន់បានតិចយើងចាប់ដៃជាប់ដៃយើងកុំឲ្យវាធ្លាក់ប៉ះយ៉ាន់គេនេះឲ្យជន់បានតិចមកនេះហ៎វាឡើងពេលឡើងអញ្ចឹងយើងដកដៃមកវិជាចាប់ដៃជាប់ចេះបើថាអត់ជាប់ទេធ្លាក់មកប៉ះយ៉ាន់គេកលិតយ៉ាន់គេហើយអញ្ចឹងយើងដៃដកដៃមកហើយដល់ពេលដកដៃមកដៃជួយទាញវាឡើងលើតិចមកដើម្បីឲ្យអាកែមដៃនេះវាវាមកឡើងអាក្បាលយ៉ាន់ឡើងនេះថាអាកន្លែងលំវងយើងទាញចេះបើមិនយើងទាញពេលខ្លះវាធ្លាក់ទៅវិញចឹងយើងជួយចាប់វាតិចមកនេះឃើញឃើញវ៉ាល់ហើយវ៉ាល់ណាដើម្បីឲ្យនេះកលអាសបកនេះវាកលកន្លែងនោះមកវាផុតផុតអាកន្លែងអាកន្លែងវ៉ាល់ sensor នេះទាញទាញចឹងមកទាញចឹងមកតិចមកហើយជន់មកឃើញឡើងអត់វាឡើងហ៎ពេលវាឡើងហើយផុតបាត់ហើយបើមិនវាឡើងអាសបកនេះនៅក្រៅវាប៉ះនេះប៉ះកន្លែងកន្លែង sensor ណាកន្លែងអាកន្លែងនេះវាគូតវាបាក់ចឹងយើងជួយចាប់វាដៃដៃចាប់ឃើញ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 ដៃខ្ញុំអត់នេះដៃចាប់ខាងក្រោមនេះណាចាប់ទាញទាញជន់តិចតិចជាជន់ខាងពេកព្រោះកន្លែងនេះពេលយើងជន់ខ្លាំងក្រោយវាតឹងអញ្ចឹងយើងជន់មកតិចតិចឲ្យវាធូរសិនអាតិចតិចចឹងមកមកក្រឹមមកក្រឹមមកអាដល់ពេលវាធូរយើងជន់ទៅបណ្ដោយលេចអីហ៎អាបានបាត់អានេះដាក់ចឹងមកជន់ចេញអានេះពេលអានេះអានេះអានេះពេលរបៀបដោះOK វាthấyឃើញបានអត់ស្រួលទេបញ្ជាក់ណានេះអានេះកងស្ពោទៀតបើមើលលេខមើលលេខម្ដងទៀតពី25 40 18អានេះដាក់យ៉ាន់លេងកងស្ពោចង់និយាយថាលេខកន្លែងហ្នឹង40 35 40 45អាហ្នឹងគេហៅថាកងស្ពោហើយតោះតែ50ឡើងលើបានវាចូលលក្ខណៈកងធម្មតានេះហើយងាយងាយអានេះដោះកងស្ពោជន់នេះមើលហើយវា sensor នេះ sensor អាខ្ញុំបញ្ជាក់ថាឲ្យពេលគៀបកុំឲ្យគៀបឡើងបរិវេណខាងហ្នឹងឲ្យពេលអាប្រភេទ sensor ចេះដាក់បាក់ហើយពេលយើងគៀបហ្នឹងវាបែបឯងវាធំណាស់ឲ្យពូតវាបើថាវ៉ាល់ជ័រធម្មតាវាអត់អីទេតែបាទ sensor នេះតែប្រយ័ត្នបើមិនប្រយ័ត្នទេនឹងអស់លុយសងគេបោះពីរបៀបដាក់អានេះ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 អឺ OK អានេះរបៀបដោះបាទឥឡូវអឺអានេះកាត់មកវាសិនកាត់មកវាសិនអានេះចាំអឺពេលពេលដាក់ម្ដងទៀតពេលដាក់ចាំថតមកវីដេអូទៀតអញ្ចឹងអាវីដេអូដោះយកដោះសិន OK ដាក់ចាប់ដើមអាច